ច្រឡំនេះ កាន់ឆាត់ចុះไปរយភ្លៀងធ្លាក់មកសិតកដាម100 គ្រប់មេដល់ទីតាំងដែលមេចង់មកមេ ខ្ញុំចុយម៉ែស្បែកខ្មៅដូចកបីឲ្យសអង្គរៈ ស្អីក៏អាចថាបានឲ្យជួបរឿងចៃដន្យតែបងជឿលើអារម្មណ៍ ម៉ែថ្ងៃនេះយើងសប្បាយចិត្តដល់ហើយលក់ដាច់រហូតបានចេញទៅទាំងឈុតឈុតហ្មង ហ្នឹងហើយពាក់ព័ន្ធមួយអវ៉ាន់យើងយើងលក់បានច្រើនអាសាអីយើងអឺមានគុណភាពជូនដល់អតិថិជនរបស់យើងនិងទទួលខុសត្រូវដល់អតិថិជនរបស់យើងហើយឥឡូវហ្នឹងគឺអវ៉ាន់យើងដាច់មែនទែនមិនចូលដល់ខ្មែរហើយយើងអត់មានអវ៉ាន់ពុតពងឲ្យជូនដល់ភ្ញៀវទេឥឡូវនេះភាសាអីការលក់របស់យើងពីមួយថ្ងៃទៅមួយថ្ងៃទៅបង្កើនខ្លាំងពេកហ្នឹងឥឡូវយើងធ្វើម៉េចឥឡូវពួកអត់មានអវ៉ាន់លក់ឲ្យភ្ញៀវបាទអវ៉ាន់ច្រើន ចាំមែនមែនតាមួយរយៈហ្នឹងយើងលក់ដាច់មែនតាគេកំងសិតតែឈុតឈុតហ្មងតែអត់អីទេម៉ែយើងគ្រាន់តែមាននៅក្នុងស្តុកដើម្បីគុតពងដល់ភ្ញៀវដែលគាត់កំងមុនចូលឆ្នាំបានដែរម៉ែអត់អីទេ ស្មាត់ឌូអង្គរៈ VIP កាន់ឆាត់ចុះไปរយភ្លៀងធ្លាក់មកសិតកដាម100ឃើញខ្លាដែលកុំថា700អង្គរៈពីនាងនៅពីក្រោយអូ គ្រប់មេដល់ទីតាំងដែលមេចង់មកមេ អឺដល់ហើយ ដល់មេដល់កន្លែងដែលមេចង់មកមេមកមេមេអញ្ជើញមេដល់មេ ម៉ាប់ឆ្វេងបរោះអភ័ព្វស្នេហ៍ អូហាងហ្នឹងឯងតា ខ្ញុំចុយម៉ែស្បែកខ្មៅដូចកបីឲ្យសអង្គរៈ អីគេកាប់ដងដឹងកាប់ដងលូល្ងងល្ងណែមើលគេលូដល់តកែ ជួយណាគេមេច្រឡំនេះ អឺបានកូនចៅមួយអង្គរៈមួយធ្វើបាបឯងរហូត សំទោសមេសំទោសមេមិន ហាងលក់សម្ភារៈកីឡាហ្នឹងឯងតាអូ ស្អីក៏អាចថាបាន បើដល់មិនដឹងថាហាងរបស់គេទៅនៅភ័យធំអូមែនតើវ៉ាវសម្ភារៈគេល្អដូចយើងមើលនៅក្នុងអេឡិចត្រូយើងទូរស័ព្ទយើងអញ្ចឹង មើលក្នុងទូរស័ព្ទសូវប៉ុន្មានមេមកដល់ទីតាំងមិនអែមមកគេមេ នេះអាតណាស់វិញទុកឲ្យមេ បាទបាទអូសំមេសំរូបរាងមេ យកធ្វើអង្គរៈអត់ខុសទេវិញយកពូជេតិចអត់បានយកពីអង្គរៈនេះភ្លេចមុខភ្លេចក្រោយយូរទៅហើយបានឆាត់ឲ្យអង្គរៈវិញហ្មងមើលទៅបានអង្គរៈឆេនេះនេះ អូបងជំរាបសួរបងបកាយដែរបង បាទសួស្តីអូន ចាបង អឺឡៃអូនមានលក់ប៊ូលល្អសាច់សខ្ចីអត់ មានប៊ូណាសាច់សុកផ្សេងនេះ អូមេច្រឡំមកភ្លេចច្រឡំបាត់ពុកទីអត់បានទេវិញអីកន្លែងអូនមានសម្ភារៈអីខ្លះអូន ចាបងអញ្ចឹងយើងមានអឺវ៉េបាល់ហើយនឹងបាល់ហើយនឹងសំណាញ់តើបងចង់បានមួយណាដែរ សម្ភារៈល្អល្អអូនចង់បានអនឯងណាសាច់សស្អាតអើមើលបងមើលសម្ភារៈមើលមើលបងអានេះរៀបរាប់ឲ្យបងស្ដាប់មើលអានេះមិនអូនមិនអូនមើលបងមែនអូនបងស្អាតមែននេះអង្គរៈបងឯងអូនអង្គរៈបងតាមើលតែបងសិនបានហើយកុំមើលក្រោយទេអង្គរៈ អូដល់ខ្មៅដូចខ្ជូងញ៉ែគេអសដូចសម្លៃអត់ចេះមើលមុខខ្លួនឯងហី និយាយពីទៅហ่ะទៅកាប់តដងលក់ទៅមិញថាជួយទិញដងវាឥឡូវវាទៅឯងរហូតហ្មងអត់ជួយទិញឯងណាអូនចឹងមើលដាក់អានេះឲ្យបងពីរឈុតមកអូនពីរឈុតយកអាបូលហ្នឹងពីរឈុតមកនេះអានេះមួយចុះអានេះមួយទៀត អូដល់មួយទៀតមិនបង សុំសុំនេះមួយដែរនេះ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 ណានេះ ពីដល់ ប៊ូ ចាបងចា នេះអូនយកអាប្រអប់វែងឲ្យអង្គរៈបងមួយអាហ្នឹងចុយមិនបានមេចូលចិត្តខ្លីឯកូនចៅស្រឡាញ់អាវែងចូលចិត្តវែងវិញអូចុះឲ្យអង្គរៈបងមកឈុតមើលយកអាឈុតវែងអង្គរៈយកវែង នេះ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  គៀកដល់ហើយលោកអើយ ប៉ុណ្ណឹងតើអីបង កូនចៅផង បងប៉ុណ្ណឹងតើអី អឺប៉ុណ្ណឹងតើអូន ដូចផេលុយគឺគឺផេលុយអស់ ចាបង ជានិស័យក៏អាចថាបានឲ្យជួបរឿងចៃដន្យតែបងជឿលើអារម្មណ៍យើងដូចគ្នាក្តីស្រឡាញ់ ហើយមើលគេធ្វើមេបណ្ណាណៃស្ងៀមបាយបាយឯងទៀតបាយបានឯងទៅបាត់ អើគេទៅចោលសំមុខអត់មើលរូបរាងខ្លួនឯងទេខ្មៅខ្មៅទេខ្មៅ អើម៉ាញ់អាក្រក់មែនណាគេមិនទៅចោលអញគេយកអានោះឲ្យស្អាតពោះតែឡើយអញជ្រែកទឹកហ่ะឲ្យកាប់ដូងអញមួយមក